នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទ Head Away បានជាខ្ញុំគួរតែមើលថែមនុស្សដែលនៅជុំវិញខ្ញុំព្រះកំពីយ៉ាកុបជំពូក1ខ27 សាសនាដែលបរិសុទ្ធហើយអត់សើมองនៅចម្ពោះព្រះបបៃដានោះគឺទៅសូសុគទុកក្មេងកំប្រានិងស្ត្រីមេម៉ាយដែលមានទុកវេទនាព្រមទាំងរិះសាខ្លួនមិនអោយប្រឡាក់ដល់លោកកីនេះឡើយព្រះកំពីយ៉ាកុបចម្ពោះមួយខ27ព្រៃម្នាក់ស្ដាប់ជាទីមេត្រីមានពេលមួយវាដូចជាយុបជ្រើទៅហើយពេលដែលខ្ញុំជិះឡានតាក់ស៊ីចេញពីប្រលៀនយុនហោះទៅក្នុងទីក្រុងសានយូសនៃប្រទេសកូស្តារីកា tekan សន្តាគារទូចមួយដែលជាទីដែលខ្ញុំនឹងស្នាក់នៅក្រៅពេល check in រួចខ្ញុំក៏ clean ឲ្យបានដាល់ទៅកាន់ភោជនីយដ្ឋានមួយកន្លែងនៅក្បែរនោះពេលដែលខ្ញុំបានដាល់បន្តិចខ្ញុំបានកាត់សម្កល់ឃើញថាមានយុវជនជាជ្រៅនៅពីពេញផ្លូវដែលមានអាយុចាប់ពី7ទៅ13ឬ14ឆ្នាំពួកគេមានរូបរាងក៏ខ្វក់និងស្្លៀកពែរយិករយិកហើយហាក់ដូចជាកំពុងដើរចុះដើរឡើងដោយគ្មានគោលដៅអីចឹងខ្ញុំពិតជាមានអារម្មណ៍មិនស្រួលឡើយនៅពេលដែលខ្ញុំឃើញបែបនេះហើយខ្ញុំក៏បានសួរគេថា តែក្មេងនៅលើផ្លូវទាំងនេះជានរណាទៅហើយតាមរយៈទឹកមុខដែលខ្ញុំបានទទួលភ្លាមភ្លាមនោះខ្ញុំបានដឹងថានេះមិនមែនជាសំណួរដែលខ្ញុំគួរតែសួរឡើយគេបានឆ្លើយបែបសោះក៏ក្រោះថាពួកគេជាក្មេងតាមចិនចាមថ្ណលនៅតាមមណ្ដាទីក្រុងធំធំនៅជុំវិញពិភពលោកមានកុមាររាប់ពាន់នាក់ដែលគ្មានលំនៅឋានឬឪពុកម្ដាយក្មេងខ្លះត្រូវបានបោះបង់ដោយឪពុកម្ដាយខ្លះជាក្មេងកំប្រាហើយខ្លះទៀតបានជ្រើសរើសផ្លូវជីវិតបែបនេះជាជាងរស់នៅគ្រប់តាមវេណីក្នុងវជ្ជាមណ្ឌលមើលថែកុមារ នៅក្នុងចំណោមមនុស្សទាំងអស់ដែលព្រះជាម្ចាស់មានព្រះハរតិក្តួលអណិតនឹងការយកចិត្តទុកដាក់មានក្រុមចំនួនពីរដែលទ្រង់ឲ្យអត្ថិភាពខ្ពស់ហើយនោះគឺជាស្ត្រីមេម៉ាយនិងក្មេងកំព្រាជារឿយៗព្រះគម្ពីរលើកឡើងអំពីពួកគេនៅក្នុងពេលតែមួយអ្នកទាំងពីរនេះមានអ្វីដូចគ្នាទៅគឺមានចរណាស់អ្នកទាំងពីរត្រូវបានមនុស្សដែលស្រឡាញ់ពួកគេលាចាក់ลูกទៅអ្នកទាំងពីរបានពេញដល់ទុកព្រួយហើយអ្នកទាំងពីរក៏ជាជនរងគ្រោះដែលជារឿយៗជួបនៅទុកលំបាកយ៉ាងខ្លាំង ជាច្រើនឆ្នាំមុនអ្នកនិពន្ធប៉តកំពីទំនិតតម្កើងបានសរសេរថាព្រះជាម្ចាស់នឹងខ្ល ਾਇ ជាឪពុករបស់អ្នកដែលគ្មានឪពុកនិងជាអ្នកការពារដល់ស្ត្រីមេម៉ាយ ទូបីប្រហារតិរបស់ព្រះត្រូវបានបះពាល់ដល់ស្ថានភាពលំបាករបស់ស្ត្រីមេម៉ាយនិងកុមារកំព្រាក៏ដោយក៏វាស្ដាញឲឃើញយ៉ាងច្បាស់ថាទ្រងធ្វើការតាមរយៈមនុស្សនិងថាទ្រង់រំពឹងឲ្យយើងជួយកាត់ប្គងដល់មនុស្សទាល់ក្រព្រមិម្នាក់ស្ដាប់ជាទីស្រឡាញ់ប្រហារគ្មានអវ័យមួយដែលបង្ហាញកាន់តែច្បាស់អំពីភាពថោកទាបនៃនិស័យរបស់មនុស្សជាជាងភាពលូបលន់របស់មនុស្សដែលគេចំណេញពីស្ត្រីមេម៉ាយនិងកុមារកំព្រានៅឡើយ សុំបីតើលោកយូបការជិះយូរឆ្នាំមុនក៏បានបរណីអំពីរបៀបដែលពួកបររោះដែលជាអ្នកមានបានកែងចំណេញពីស្រីមេម៉ាយដែរលោកបានបរណីអំពីពួកបររោះអ្នកមានដោយមានប្រសាសន៍ថាគេចម្រិតយកសັດលាពីក្មេងកំប្រាឲ្យគេរៀបអូសយកគោរបស់ស្រីមេម៉ាយទុកជារបស់បញ្ចាំក្នុងព្រះកម្ពីយូបជំពូក24ខ3 ស្ថ <dye> ានក្រមក្រិតវិន័យរបស់លោកម៉ូសេស្រ្តីមេម៉ាយនិងកុមារកំព្រាត្រូវបានធ្វើការកាសពីយ៉ាងហោចណាស់ស្របតាមផ្លូវច្បាប់ដែរព្រះគម្ពីរទុតិយកថាជំពូក24ខត17ចែងថាមិនត្រូវរំលោភលើសិទ្ធិរបស់ជនបរទេសឬក្មេងកំព្រាឡើយហើយក៏មិនត្រូវយកសម្ភារៈរបស់ស្រ្តីមេម៉ាយទុកជាវត្ថុបញ្ចាំដែរនៅក្នុងព្រះគម្ពីរសញ្ញាថ្មីលោកប៉ុលបានបង្គាប់ថា ស្ត្រីថ្មីថ្មៃដែលជាស្ត្រីចំណាស់នឹងគ្មានក្រុមគ្រួសារជួយមើលថែត្រូវទទួលការផ្គត់ផ្គង់ពីក្រុមជំនុំក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពုပ်5ខ1ដល់16ពួកគេគួរតែទទួលបានជំនួយរ៉ៃវត្ថុជាទៀងទាត់ដើម្បីឲ្យពួកគេអាចថែរក្សាភាពថ្លៃថ្នូររបស់ខ្លួនហើយរស់នៅដោយមិនສົមទៀងគេ ਨੇ ពីសប្តាហ៍ថ្ងៃយើងមានកម្មវិធីរបស់រាជរដ្ឋាភិបាលយ៉ាងហោចណាស់យើងមានកម្មវិធីទាំងនេះនៅក្នុងផ្នែកជាច្រើននៃពិភពលោកដែរប៉ុន្តែក្នុងនាមជាអ្នកជឿព្រះតើយើងអាចប្រង្អិលកន្តើយចំពោះទຸກលំបាករបស់ស្រ្តីថ្មីថ្មៃក្នុងកុមារកំព្រីហើយឬចំពោះបញ្ហានេះខ្ញុំអាចសួរបានដែរឬទេថា តើក្រមចំនុំរបស់អ្នកបានធ្វើអ្វីខ្លះហើយសម្រាប់ស្ត្រីមេម៉ាយឬក៏មកកំព្រាភៀកច្រើនប្រហែលជាមិនបានធ្វើច្រើននោះឡើយតើក្តីកង្វល់របស់លោកពូលគឺគ្រាន់តែឲ្យពួកគេត្រូវបានដកចេញពីតាមចម្ងាយធ្នល់ហើយមិនត្រូវបានបង្ខំឲ្យដើរសុំទានឬក៏ពីការរកស៊ីផ្លូវភេទឬឬមួយលោកពូលក៏កំពុងតែគិតអំពីប្រព័ន្ធនៃការផ្ដាល់ចំនួនអំពីការមើលថែដល់ចេញពីស្ត្រីស្រឡាញ់ដែលជាផ្នែកមួយនៃក្រមក្រសាសរបស់ព្រះ តើវាគួរតែចម្លែកដែលនិយាយថាការជិះចាប់របស់ស្រីថ្មីម៉ាយនិងការជិះចាប់របស់កុមារកំប្រាដើរទៅទន្ទឹមគ្នាវាមិនគួរឡើយក្រមគ្រួសារគឺជាកម្លាំងចលករដ៏សំខាន់មួយរបស់សង្គមវាគួរតែមានសុខភាពរឹងមាំនិងល្អប្រសើរប៉ុន្តែនៅពេលដែលយើងផាត់ចោលអស់អ្នកនិងតํារងនៃក្រមគ្រួសាររបស់យើងវាជាសោកនាដកម្មមួយដែលមិនក្រអន់តែឆ្លុះបញ្ចាំងពីអតីតចរិតរបស់យើងប៉ុណ្ណោះទេប៉ុន្តែវាក៏ធ្វើឲ្យខូចដល់ប័ណ្ណបញ្ជីរបស់ព្រះបវរបិតា ដែលយើងបំរើផងដែរស្ត្រីមេម៉ាយនិងកុមារកំព្រាគួរតែត្រូវបានមើថែពួកគេគឺជាកម្មសិទ្ធិរបស់ប្រោអមចាស់ហើយពួកគេគួរតែជាកម្មសិទ្ធិរបស់យើងផងដែរសូមពិចារណានៅមេរៀនថ្ងៃនេះសូមអរគុណសូមព្រះប្រទានពរខកំពីងយងសម្រាប់អានបន្ថែមនៅក្នុងព្រះកំពីងយ៉ាកុបចំពូក1ខ19ដល់ខ27 ប្រិយមិត្តទើបតែបានស្ដាប់នឹងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org